ាប្រហែលមួយឆ្នាំពីរអីដែរបានត្រឡប់មកវិញឆ្នាំមុននេះបាទចូលរួមជាមួយនឹងនគរបាលជាតិឱកាសរបស់ Matheus Silva ចូលបាទ1ទល់នឹង0ក្រុមនគរបាលជាតិបាននាំមុខទៅលើក្រុមអាចារ្យផ្ទះអាស៊ីអឺរ៉ុប United ពិតជាល្អមែនទែនបាទខ្សែប្រយុទ្ធសមាជិកថ្មីរបស់ក្រុមនគរបាលជាតិជនជាតិប្រេស៊ីលបាទកីឡាករពីអាឡេក33នេះសុសាអ៊ីស៊ីលវ៉ាម៉ាធើសសមាជិកថ្មីរបស់ក្រុមនគរបាលជាតិរូបភាពជាបញ្ជាក់អំពីការសុទ្ធប្រកបដោយភាពវៃឆ្លាតរបស់ស៊ីលវ៉ាម៉ាធើសសុទ្ធមួយជើងឆ្វេងអំបញ្ញស្រាលទេក៏ប៉ុន្តែគឺជាភាពវៃឆ្លាតដែលស៊ីលវ៉ាម៉ាធើសជាយមកັບញោមមកឯឡង់ជើងឆ្វេងហើយសុទ្ធចូលប្រឡោះជើងខ្សែការពារអ្នកចាំទីពេជ្ររវិនយោធិនបាំងខ្សែការពារមិនដឹងថាគាត់បកកែច្រៀងឬក៏អត់ទេបាទតែឈ្មោះគាត់កៅសារ៉ាត់ក៏អ្នកស្វាយរៀងបាទកៅសារ៉ាត់លោតចុះលោតឡើងគ្រប់គ្រងបាល់ដោយឃូលីបាលីសុនមួយជើងចូលអូយឃូលីបាលីអាប់ដលខាដឺបាទសឹកធ្វើដូចលេងលេងតែមួយជើងនេះអ្នកចាំទីលេហឹមបានត្រឹមតែសម្លឹងមើលតែប៉ុណ្ណោះបាទមួយទល់នឹងមួយមួយជើងអបាញ់មិញនេះបាត់ថាចំហោមើលទៅដូចលេងលេងប៉ុន្តែមិនមែនលេងលេងទេបច្ចេកទេសសឹកនេះទស្សនាមួយជើងស្ដាំបាទមុំកែងអូ90ខាងក្រោមអ្នកចាំទីលេហឹមផ្ដួលខ្លួនមិនតាន់ទេបាទបើផ្ដួលខ្លួនតាន់ក៏ប្រហែលជាមិនអាចហក់ដល់ដែរមើលទៅនេះម្ដងទៀតនេះមើលជើងស្ដាំផឹងចាប់បាត់តាន់ទេបាទអ្នកចាំទីលេហឹមបូកាសរបស់ខូលីបាលីអាប់ដែលខាដឺ